បាទសួស្តីអ្នកទាំងគ្នាបាទវិលមកសារជាថ្មីសម្រាប់វីដេអូបន្តបាទអញ្ចឹងដល់គ្នាថ្ងៃនេះខ្ញុំនឹងចូលទៅកាន់វីដេអូថ្មីមួយទៀតនិយាយអំពីតារាងតែតារាងហ្នឹងយើងរៀបជាតិចដើម្បីឲ្យយើងយកទៅធ្វើបទបង្ហាញឲ្យគេមើលណាបាទអូខេបាទអញ្ចឹងខ្ញុំបង្កើត slide ថ្មីជាលក្ខណៈ blank ហើយខ្ញុំយក insert ហើយខ្ញុំយក save បន្ទាប់ខ្ញុំ text box គូមកខ្ញុំវាយថាគេ balance sheet បាទអញ្ចឹងខ្ញុំវាយថា balance sheet បាទនៅក្នុងទម្រង់របស់ balance sheet បងប្អូនគ្នាមើលទម្រង់របស់ balance sheet វាមានទម្រង់មួយអញ្ចឹងខ្ញុំចូលទៅកាន់ insert បាទ insert ហើយយកពាក្យថា table បាទតោះមកយក insert table មកខ្ញុំដាក់ column របស់វា3ណាជួរឈររបស់វាគឺចំនួន3ហើយ row របស់វាចំនួន6ណាបាទ6បាទបញ្ចេញផ្ទាំងចេះអូខេអញ្ចឹងដើម្បីឲ្យបាទដើម្បីឲ្យវាថែមឲ្យមួយទៀត3ណារបស់វាបងប្អូនមើលយើងអាចចុច select លើវាចេះមកហើយរុញវាស្មើបាទហើយខ្ញុំ select លើវាទាំងអស់ចេះបាទហើយបន្ទាប់មកទៀតគឺចុចកន្លែងនេះបាទ your border បាទត្រង់កន្លែងនេះគឺខ្ញុំរុញវាបាទសំទោសណាម៉ៅខ្ញុំរៀងឆ្លងតិចបាទហើយកន្លែងនេះគឺខ្ញុំវាយរបៀបនៃការវាយគឺខ្ញុំកំណត់ tab របស់វាចូល view មក ruler វាថាវាមាន ruler ចេះអញ្ចឹងកន្លែងនេះគឺខ្ញុំកំណត់ឲ្យវាមកខាងមុខបន្តិចណាបាទហើយសំទោសយើងវាយវាសិនទៅបាទទី1អត់ទាន់មានទេបាទទី2ខ្ញុំដាក់ថា1999បាទនេះឆ្នាំ2000បាទហើយបន្ទាប់មកខ្ញុំដាក់ថា set បាទ set តមកខ្ញុំ enter តម្លាក់មកបាទត្រង់នេះខ្ញុំយក home មកវិញណាហើយខ្ញុំកំណត់យកប្រភេទ style ដែលខ្ញុំដាក់ហ្នឹងបាទខ្ញុំរុញនេះមកខាងតិចមករុញទៀតបាទរុញមកតិចបាទអូខេបាទណាអញ្ចឹងអានេះគឺខ្ញុំដាក់វាថា case and short បាទ short term investment បាទ investment បាទខ្ញុំធ្វើតម្លាក់មកបាទ account បាទ receivable បាទ account receivable ខ្ញុំធ្វើតម្លាក់មក in inventory បាទ inventory other បាទ other បាទបន្តមកទៀតគឺយើងវាយថា total asset បាទ asset ក្នុងនេះខ្ញុំដាក់ថាអូខេ liability បាទ liability បាទនៅក្នុង liability គឺខ្ញុំរុញtab របស់ខ្ញុំដាក់លើ policy ដូចគ្នាអញ្ចឹងបាទ liability អូខេហើយខ្ញុំរុញនេះមកមុខតិចមកបាទបន្តមកទៀតគឺខ្ញុំវាយ account payable បាទ account payable ហើយយក accruing បាទ accrues compensation បាទ compensation ទៅមក income បាទ income តាក់ payable ហើយនេះគេថា other បាទ
បាទហើយបន្តទៀតគឺយើងដាក់កន្លែងនេះមកទៀតថា total liability បាទ total liability ability បាទ liability មកតបមកត្រង់កន្លែងនេះគឺ shareholder បាទ shareholder equity បាទ share equity បាទ equity ចុះសារ៉េចំមកវិញណាវាតូចល្មមមកហើយកន្លែងនេះពួកអាចវាយវាបាទចង់ដាក់ថាបាទអញ្ចឹងមកវាយចូលមកណាបាទដាក់ដូចគ្នា copy យកតែម្ដងចុច copy មកផាសមក Ctrl V ក៏បានឬក៏ចុចមកស្ដាំក៏បានតិចមកបាទក្បៀមមកយ៉ាងមកណាបាទអានេះដូចគ្នាដែរបាទ x ក្បៀ x ចឹងទៅបាទមកក្រោមទៀតបាទផាសយកតែម្ដងមកដដែលណាដោយសារវាដដែលចឹងផាសយកបាទផាសយកតែម្ដងផាសយកដូចគ្នាដែរបាទចឹងរួមវាឡើងមកលើវិញមកបាទចឹងរបៀបបង្កើតនៅ table របស់យើងគឺមានតម្រងតែប៉ុណ្្នឹងណាបាទអូខេចឹងអរគុណច្រើនណាស់សម្រាប់ការទស្សនា like សូមជួយ like និង share និង subscribe ខ្ញុំផងណាបាទអូខេបាយបាយ